វិញមិនជាទីមេត្រីតាមពិនមីចៅចាប់ជំរិតអឹមសវណ្ណរិទ្ធគឺជាអតិនអង្គរៈរបស់ម្ចាស់ហាង Beauty Store កាលពីប្រមាណឆ្នាំមុនសរបើយោងតាមភេយផ្លូវការរបស់កងរងអាវុធហັດរាជធានីភ្នំពេញបានឲ្យដឹងថាកាលពីវេលាម៉ោង11:00នាទីថ្ងៃទី1ខែមីនាឆ្នាំ2021 ករណីឧបក្រឹត្យជន4នាក់ជុលចម្រិទ្ធនិងប្លន់សម្លាប់មិនបានសម្រេចក្នុងបុរីអង្គរភ្នំពេញហើយប៉ះគ្នាជាមួយសមាជិកកងរេខអាវុធហັດរេខធនីភ្នំពេញដែលដឹកនាំដោយលោកឧត្តមសណីឯងរត់ស្រៀងក្រុមការបញ្ជាផ្ទាល់ពីនេះឧត្តមសណីសាវសុខាអកេមេបញ្ជាការរងកងយុទ្ធពលខមរៈភូមិន្ទមេបញ្ជាការកងរេខអាវុធហັດលឺផ្ទៃប្រទេសបណ្ដាលឲ្យក្រុមឧបក្រឹត្យជន ទាំង4អ្នកស្លាប់នៅក្នុងកន្លែងគឺបានរៀបចំផែនការគូអោយភ្នាក់ផ្អល់បំផុនជាកាសកតសម្គាល់តាមពិតមេខ្លងចោចាប់ចម្រិតរូបនេះគឺធ្លាប់ជាអង្គរៈការពីម្ចាស់ហាងដល់លេបីនីពេលកន្លងមកកាលពីអំឡុងឆ្នាំ2019គឺម្ចាស់ហាង BT Store រឹសអង្គរៈបន្ថែមនឹងមានការរីគុណចំពោះអង្គរៈរបស់គាត់ប្រើឯកសន្តានកងកម្លាំងនេះពេលនោះ ក ਨੇ នៃ Facebook មួយមានឈ្មោះថាឈូនច័ន្ទបានលើកឡើងថាហឹមគាត់មិនតូចទេប៉ិទ្ធណាស់ពេលអង្គរៈអោយតែមានលុយជួលចង់ជួលប៉ុនម៉ាអ្នកក៏បានដែរតែសូមជីវាងយកឯកសន្តានកងកម្លាំងមកប្រើប្រាស់វាខុសច្បាប់ព្រោះឯកសន្តានកងកម្លាំងមិនមែនបំរើវិស័យឯកជននោះទេមន្ត្រីជាន់ខ្ពស់ក្រសួងក៏បានដាក់បញ្ជាដែរថា បើពិនពលរដ្ឋធម្មតាណាហានយកប្រៅប្រះជាទីសាធារណៈវាត្រូវប្រជុំក្នុងច្បាប់ប្រំមទានមេត្រា616ចេញថាបុគ្គលដែលហ៊ានយកឯកសន្តានកងកម្លាំងប្រដាប់អាវុធមកពាក់ក្លែងបន្លំគឺត្រូវជាប់ពន្ធធានាគេពី1ខែទៅ6ខែនិងពិន័យជាប្រាក់100,000រៀលទៅដល់1លានរៀល សពបញ្ជាក់ផងដែរថាអ្នកផ្ដុំគំនត់ចាប់ជំរិតនេះមានឈ្មោះអឹមសវណ្ណរិទ្ធធ្លាប់ធ្វើជាអ្នកបើកឡានឲ្យម្ចាស់ផ្ទះហើយក៏បានឈប់មួយរយៈពេលបន្ទាប់មកក៏សុំម្ចាស់ផ្ទះជួលធ្វើការវិញតែម្ចាស់ផ្ទះមិនប្រមឆ្លើយតបរូបគេក៏បានរៀបចំផែនការជួលចាប់ជំរិតនៅប្លន់សម្람ក្នុងថ្ងៃទី25ខែកុម្ភៈ2021ដោយពួកគេប្រមូលផ្ដុំគ្នាមិនទាន់ជុំនឹងរោគអាវុធមិនទាន់ក្រំ ក៏បានលើកកម្រងនៅថ្ងៃទី26ខែកុម្ភៈតែដោយនៅថ្ងៃទី26នេះជុំគ្នារុស iel ពេកมันអាចអនុវត្តផែនការតាន់ពួកគេក៏លើកកម្រងទៅថ្ងៃទី27វិញតែដោយថ្ងៃទី27នេះជាថ្ងៃសៅរ៍ខ្លាយចូលធនីកេដកលុយมันបានតែពួកគេលើកមកថ្ងៃច័ន្ទទី1ខែមិនិនានេះតែម្ដងតាមផែនការ ដាល់វីដាក់ចែងដំបងគឺប្រមូលគ្នាៗចូលទៅក្នុងផ្ទះភ ճ ុងម្ចាស់ផ្ទះឲ្យសសៃសែងនិងសိုက်ប្រាក់1លានដុល្លារបន្តមកនិងចាប់កូនស្រីតូចរបស់ម្ចាស់ផ្ទះម្នាក់ឡើងឡានទៅធនាគារដោយឲ្យគេចុះដော့លុយនិងគម្រាមឲ្យម្ចាស់ផ្ទះចាំឆ្លើយទូរសាពជាមួយបុគ្គលិកធនាគារឲ្យពួកវាដော့លុយចោ ផានការបន្ទំក្រោយពីដកលុយបានពួកគេនឹងសម្ລັບម្ចាស់ផ្ទះទាំង២អ្នកប្តីប្រពន្ធព្រមទាំងកូនកូន៦អ្នកនិងអ្នកបម្រើក្នុងផ្ទះ២អ្នកសរុប១០អ្នកប្លន់យកលុយនិងគ្រឿងអាលង្ការដែលមាននៅក្នុងទូដាក់ទាំងអស់បន្ទាប់មកវិចខ្ចប់សាក់សពដាក់ក្នុងឡានម្ចាស់ផ្ទះ២គ្រឿងហើយបោកយកសម្បទៅបោះចោលនៅពេជ្រណលរីឯអ្នកជួលធនធានគៀដលុយត្រូវគេខ្លួនទៅប្រទេសថៃហើយអ្នកដតីគឺមិនបាច់រត់ទៅណាទេ គំរងរបស់មេឃ្លងក្រោយពេលប្លន់បានសម្រេចនឹងទិញលានលុយស៊ីសគូរូ571គ្រឿងរួចដណ្ដឹងប្រពន្ធរៀបការតែផែនការនេះត្រូវបានធ្លាយចេញមកដល់សម្ដតិកិច្ចអាវុធហັດរាជធានីភ្នំពេញហើយកម្លាំងកងរេយអាវុធហັດរាជធានីភ្នំពេញក៏បានរៀបចំផែនការរំចាំពួកគេចូលអន្ទាក់វិញអស់រយៈពេល4ថ្ងៃមកហើយចាតាមពិតទៅបុរសដែលមានឈ្មោះថាអឹមសវណ្ណរត្ន គឺធ្លាប់ជាអង្គរាការាពីម្ចាស់ហាងដុលលបីឈ្មោះ BT Store ធ្លាប់ធ្វើការឲ្យអ្នកមានអ្នកមានជាច្រើនក៏ប័ណ្ណគំនិនចង់ខ្លាយជាអ្នកមានដែរប៉ុន្តែមិនប្រឹងរកស៊ីឲ្យដូចគេនោះទេបែរជាចង់ប្លន់សំឡាប់គេទៅវិញលទ្ធផលចុងក្រោយគឺត្រូវស្លាប់ខ្លួនហើយមេខ្លងរូបនេះក៏បានរៀបចំផែនការល្អៗផងដែរបើមិនជាមិនបែកធ្លាយ នៅកម្រងការនេះដល់កម្លាំងនគរបាលនោះទេប្រកបជាមានរឿងអាក្រក់កើតឡើងចម្ពោះម្ចាស់ផ្ទះរងគ្រោះមិនខាននោះឡើយចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា